ខ្ញុំបាទសូមគោរពជំរាបសួរប្រិមិត្តទាំងអស់គ្នាជាទីមេត្រីទោះមិនចង់ខ្លាចជាការពិតករណីពេចនៅតែធ្វើតាមបណ្ដាំឪពុកទាំងក្តុកក្តួលទោះបីមិនទាន់ទទួលយកការពិតក៏ពិតមែនតែពេលនេះតារាចម្រៀងករណីពេចបានសម្រេចចិត្តសាងសង់ចេតិយជូនឪពុករបស់លោកទាំងទឹកចិត្តក្តុកក្តួលយ៉ាងណាតារាចម្រៀងរូបនេះរំពឹងថាការសាងសង់ចេតិយនេះរួចរាល់អាចជួយកាត់គ្រោះឪពុករបស់លោកឲ្យឆាប់ជាសះស្បើយផងដែរថ្មីថ្មីនេះមានការចាប់អារម្មណ៍ក្រោយពីបានឃើញលោកករណីពេចបានបង្ហាញរូបភាពចេតិយដែលលោកបានសាងសង់រួចសម្រាប់ឪពុករបស់លោកក្នុងនោះដែរករណីពេចបានរៀបរាប់ថាអ្នកខ្លះក៏សើចសប្បាយរីករាយនិងទទួលយកការពិតហើយក៏មានអ្នកខ្លះក៏ទឹកភ្នែកព្រោះតែពិបាកនឹងទទួលយកការពិតប៉ុន្តែទីបំផុតការពិតនៅតែជាការពិតទោះបីការពិតពេលនេះខ្ញុំមិនទាន់ព្រមទទួលយកបានក៏ដោយហើយក៏នៅតែមិនចង់ឲ្យវាខ្លាចជាការពិតក៏ដោយប៉ុន្តែវានៅតែដាស់អារម្មណ៍ឲ្យខ្ញុំត្រៀមចិត្តត្រៀមកាយនៅអ្វីដែលនឹងកើតឡើងនាពេលខាងមុខសម្រាប់រូបខ្ញុំបណ្ដាំ3របស់ប៉ាកាលពីជាង2ឆ្នាំមុនដែលនិយាយផ្ដាំកូនមុនប៉ាដាច់សរសៃឈាមគូក្បាលពីអតីតគឺកូនចាំមិនភ្លេចពេលនេះកូនធ្វើបានសម្រេចមួយហើយតែជាទីកន្លែងសុខសាន្តចុងក្រោយរបស់ប៉ាកូនបានរៀបចំតាមបណ្ដាំប៉ាហើយការកសាងមួយនេះបើប៉ាបានដឹកបានយល់និងបានស្ដាប់នៅអ្វីដែលកូនបាននិយាយប៉ាប្រកាសជារំភើបជាក់ជាមិនខានកូនចង់នាំប៉ាទៅឃើញផ្ទាល់ភ្នែកណាស់ប៉ុន្តែចម្ងាយឆ្ងាយជិត100គីឡូម៉ែត្រពីភ្នំពេញហើយម្យ៉ាងទៀតមើលទៅប៉ាខ្សោយកម្លាំងហត់ទប់មិនរួចតាមរយៈជំងឺរបស់ប៉ាហើយបន្ទាប់ពីការកសាងកន្លែងមួយនេះរួចមកកូននៅសង្ឃឹមថាវានឹងក្លាយជាទីចំឡងអាយុរបស់ប៉ាបានយូរហើយនៅកន្លែងនៅក្បែរកូនបន្តទៀតអារម្មណ៍មួយនេះទៅដល់កន្លែងនេះមានតែកែភ្នែកទាំងពីរទេដែលយល់ពីអារម្មណ៍មួយនេះជាមួយនឹងសារដ៏វែងអន្លាយរបស់លោកករណីពេចបានធ្វើឲ្យមិត្តភ័ក្តិក៏ដូចជាអ្នកគាំទ្របានសម្ដែងនូវអារម្មណ៍អាណិតនិងលើកទឹកចិត្តដល់លោកឲ្យរឹងមាំបន្តទៀតហើយក៏មានការលើកសរសើរពីទឹកចិត្តកតញ្ញូរបស់លោកចំពោះអ្នកមានគុណផងដែរគេចាំបានថាឪពុករបស់លោកករណីពេចបានធ្លាក់ខ្លួនឈឺជាច្រើនឆ្នាំដោយក្នុងនោះលោកជាអ្នកទទួលខុសត្រូវរាល់ការចំណាយសម្រាប់ការព្យាបាលឪពុករបស់លោកនៅក្នុងមន្ទីរពេទ្យឯកជនល្បីមួយនៅក្នុងស្រុកដែលត្រូវចំណាយប្រាក់រាប់ពាន់ដុល្លារនៅក្នុងមួយខែមួយខែដើម្បីព្យាបាលឪពុកលោកករណីពេជ្រសម្រាប់ចិត្តលក់ផ្ទះវិឡាស្គមស្កាយរបស់លោកផងដែរហើយពេលនេះដែរស្ថានភាពរបស់ឪពុកករណីពេជ្រហាក់មិនទាន់មានការប្រសើរអ្វីឡើយបាទអស់លោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងស្ថានភាពជំងឺរបស់ឪពុកលោកករណីពេជ្របាទហើយលោកក៏បានកសាងទីកន្លែងចុងក្រោយសម្រាប់ឪពុករបស់លោកផងដែរបាទតាមរយៈការកសាងស្នាដៃសម្រាប់ឪពុកលោកនេះបាទសូមជូនពរឪពុករបស់លោកឲ្យមានស្ថានភាពធូរស្បើយឡើងវិញបាទដើម្បីរស់នៅជាមួយនឹងលោកបានយូរអង្វែងបន្តទៀតបាទបាទសូមអរគុណអស់លោកអ្នកកញ្ញាសម្រាប់ការតាមដានទស្សនាបាទសម្រាប់ពេលនេះតែខ្ញុំបាទសូមអរគុណសូមជម្រាបលា